Frostlight Piglet ไม่ Mr. Marsoglet បងគឺជាអ្នកឈ្នះទី2ចាននៃរង្វាន់ទឹកប្រាក់សុទ្ធ20លានរៀលពីសញ្ញាស្បាកមានដែរទេបាទពិតប្រាកដមែនចាធ្វើម៉េចបានឈ្នះដែរបងគ្រាន់តែទិញសញ្ញាស្បាកមួយកំប៉ុងបន្ទាប់មកចង្កោះរួចបើសិនជាឃើញពាក្យថាវិញនោះនឹងទទួលបាន20លានរៀលសញ្ញាស្បាកអេតប